Ok,សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមាន clip វីដេអូថ្មីសម្រាប់ចែកដល់អ្នកទាំងអស់គ្នាអញ្ចឹងវីដេអូថ្ងៃនេះគឺខ្ញុំនឹងប្រាប់ពីវិធីនៃការបដូរពណ៌ផ្ទៃ background ទាំងមូលនេះមួយជាមួយនឹងការកាត់យក background ពណ៌អក្សរនេះចេញអូខេអញ្ចឹងអ្នកទាំងអស់គ្នាចង់បដូរពណ៌ពីពណ៌ប្រភេទនេះទៅជាពណ៌ខ្មៅឬក៏ទៅជាពណ៌ដែលអ្នកទាំងអស់គ្នាចង់បានអ្នកទាំងអស់គ្នាធ្វើតាមខ្ញុំមកអូខេឥឡូវយើងចុច mouse ស្ដាំតាមប្រួយពណ៌ខ្មៅតាមតែចង់យកពណ៌នេះឬក៏ពណ៌សក៏មានដែរពណ៌នេះបងហើយនឹងពណ៌ដែលអ្នកនរគ្នាចង់បានអ្នកនរយកតែ custom color បន្ទាប់មកអ្នកទាំងអស់គ្នាដូរពណ៌ដែលអ្នកទាំងអស់គ្នាចង់បានតែយកពណ៌ខៀវចាស់អញ្ចឹងខ្ញុំបដូរយកពណ៌ខៀវចាស់នេះមួយបើសិនជាអ្នកទាំងអស់គ្នាចង់បានពណ៌បែបណាអ្នកទាំងអស់គ្នាអាចបដូរពណ៌បែបហ្នឹងបានណាអញ្ចឹងខ្ញុំจะបដូរពណ៌ពីពណ៌ប៉ុណ្នេះទី2គឺខ្ញុំប្រាប់វិធីនៃការយក background ពណ៌សនឹងចេញអញ្ចឹងទី1អ្នកទាំងអស់គ្នាចូលទៅក្នុង Tool Select បន្ទាប់មកអ្នកទាំងអស់គ្នាយក Range color ហើយនេះកន្លែងនេះผมមិនតមានចឹងទេអ្នកទាំងអស់គ្នាយកអានេះចុចនៅលើពណ៌ផ្ទៃពណ៌សហ្នឹងមកវានឹងលោតតម្រុកបែបនេះអ្នកទាំងអស់គ្នាកន្លែងនេះសម្រាប់អូសយកតើអ្នកទាំងអស់គ្នាយកកម្ដៅវាទៅប៉ុន្មានមើលយកប៉ុណ្នេះនេះវាលោតស្លេចយកប៉ុណ្ណឹងខ្ញុំយក invite នេះមកអ្នកទាំងអស់គ្នាចុចអូខេវានឹងស្លេចចូលដើមឈើនឹងតែម្ដងតែស្អីយើងយកផ្ទៃពណ៌សចេញអ្នកគ្នា ready មកអូខេវា add បាត់ហើយគឺបាត់ផ្ទៃពណ៌សហ្នឹងឯងនៅតែដើមឈើហ្នឹងទេហើយយើងដូរពណ៌ដាក់ពណ៌ background មកអូបាខំមកនេះអញ្ចឹងដើមឈើយើងដាក់ដាក់ពណ៌អីក៏បានដែរព្រោះយើងបានកាត់ background ចេញហើយអញ្ចឹងស្លឹកអីគឺនៅទាំងអស់មិនដាច់ទេហើយធៀងអីអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាហើយក៏អរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយ share វីដេអូមួយអ្នកមួយផងជាមួយនឹងការជួយចុច subscribe channel របស់ខ្ញុំហើយនឹង follow page ខ្ញុំម្នាក់មួយផងហើយថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូពីដើមរហូតដល់ចប់នេះជួបគ្នានៅក្នុងវីដេអូក្រោយ